ថ្ងៃសុកទី20ប្រាំមួយខែសីហាឆ្នាំ2016សោះឆ្នាំទី2នៃសាលាបច្ចេកទេសដុនបូស្កូខេត្តព្រះសីហនុបានទទួលវិញ្ញាបនបត្រដែលជាបញ្ញាបត្ររងលើជំនាញបច្ចេកទេសឯកឧត្តមអៀងសុកលេងបានប្រគល់ក្នុងពិធីជាមួយយូជីនខាល់កូដែលជាអធិការនៃសាលាដុនបូស្កូខេត្តព្រះសីហនុបងប្រុសរបស់តោជាអ្នកគ្រប់គ្រងសន្តាគារដុនបូស្កូនិងលោកឪពុកលីសំណាងជាអធិការរង មានយុវជនប្រមាណជាង560នាក់បានទទួលបរិញ្ញាបត្ររងក្នុងជំនាញអគ្គិសនីមេកានិករថយន្តនិងតំណែងតំណងសង្គមលេខាធិការនិងសន្តាគារដុនបូស្កូខេត្តព្រះសីហនុបានបើកនៅឆ្នាំ1977មានយុវជនវ័យក្មេងប្រមាណជា4000នាក់មកពីសហគមន៍ក្រីក្របានសិក្សាជំនាញបច្ចេកទេសនៅក្នុងសាលារៀននេះ